ូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជួបជាមួយនាងខ្ញុំសាជាថ្មីជាមួយនឹងសាច់រឿងចម្លែកចម្លែកថ្ងៃនេះផងដែរនាងខ្ញុំមានរឿងចម្លែកជាច្រើនលើកមកបង្ហាញជូនប្រិមិត្តទាំងអស់គ្នាឲ្យបានស្ដាប់នោះគឺអាចកំបាំងឆ្នេរពណ៌ក្រហមដល់ចម្លែកនិងប្រជាប្រិយភាពបំផុតនៅក្នុងប្រទេសចិនបើប្រិមិត្តចង់ដឹងថាសាច់រឿងនេះយ៉ាងណានោះសូមតាមដានសន្តាប់ដូចតទៅឆ្នេរក្រហមគឺជាតំបន់ទេសភាពធម្មជាតិមួយដល់ចម្លែកពោពេញទៅដោយពណ៌ក្រហមដាច់កន្ទុយភ្នែកអមជាមួយនឹងទឹកសមុទ្រដ៏ថ្លាឆ្វេងដែលមានទីតាំងស្ថិតនៅក្នុងខេត្តពីជីងប្រទេសចិនឆ្នេរក្រហមមិនមែនជាតំបន់ដែលមានឆ្នេរខ្សាច់ពណ៌ក្រហមនោះទេប៉ុន្តែវាជាតំបន់មួយដែលគ្របដណ្ដប់ទៅដោយរុក្ខជាតិម្យ៉ាងដែលមានពណ៌ក្រហមដល់ក្នុងតំបន់ដីភក់ជាប់មាត់ឆ្នេរនិងដោះអមនៅជុំវិញដីសមុទ្រនិងទន្លេនានាក្នុងតំបន់នោះទើបគេដាក់ឈ្មោះវាថាជាឆ្នេរពណ៌ក្រហមឆ្នេរនេះនឹងប្រែពណ៌ជាពណ៌ក្រហមនៅក្នុងខែមេសានិងខែឧសភាឆ្នេរពណ៌ក្រហមបានក្លាយមកជាតំបន់ទេសចរធម្មជាតិដ៏ស្រស់បំព្រងនិងមានប្រជាប្រិយភាពបំផុតបានទាក់ទាញភ្ញៀវទេសចរជាច្រើនមកទស្សនាតំបន់នេះជារៀងរាល់ថ្ងៃដោយសារតែសម្រស់នៃឆ្នេរពណ៌ក្រហមដ៏ចម្លែកកម្រមានបំផុតនៅលើពិភពលោកជាមួយនឹងសត្វបក្សាបក្សីចម្រុះពណ៌បានរស់នៅក្នុងតំបន់កំសាន្តដ៏ស្រស់ស្អាតមួយនេះនឹងខ្យល់អាកាសត្រជាក់បរិសុទ្ធបង្កើតបានជាទិដ្ឋភាពដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់ភ្ញៀវទេសចរសូមបងប្អូនអរំពុកម៉ែបងប្អូនក្រឡេកមកមើលរឿងចម្លែកម្យ៉ាងទៀតឯនេះវិញនោះគឺទឹកជ្រោះទឹកកកកម្ពស់10ម៉ែត្រដោយចម្លែកពីអាកាសចាស់ទ្រត្រោមអ្នកប្រហែលជាធ្លាប់បានឃើញទឹកជ្រោះសបនិមិត្តជាច្រើនប្រភេទនៅតាមបណ្ដាអាកាសនានាជុំវិញពិភពលោកយ៉ាងណាមិញទឹកជ្រោះនៅក្នុងអាកាសត្រូវបានគេបោះបង់ចោលមួយនេះប្រកាសជាខុសប្លែកគ្នាស្រឡះវីដេអូឃ្លីបមួយដែលបានបង្ហោះដោយបានបង្ហាញពីទឹកធ្លាក់កកដែលហៀរចេញពីអាកាសចាស់ទ្រត្រោមមួយនៅក្នុងប្រទេសចិនដោយបង្កើតបានជាទស្សនីយភាពដ៏ស្រស់ស្អាតវីដេអូឃ្លីបនេះត្រូវបានថតនៅក្នុងទីក្រុងអានសាខេត្តលាវនីងប្រទេសចិនតែកំពង់ទឹកបានលេចធ្លាយក្នុងអាកាសត្រូវបានបោះបង់ដែលបង្កជាទឹកជ្រោះយោងទៅតាមវីដេអូនោះបានបង្ហោះថាអាកាសចាស់មួយនេះបានលេចធ្លាយទឹកពីខាងក្នុងតាំងពីខែតុលាមកដែលមនុស្សម្នាក់ទៅបានឃើញពេលទឹកទាំងនោះប្រែជាកកគួរឲ្យតក់ភ្នែកវីដេអូមួយបានបង្ហាញថាទឹកជ្រោះនេះបានហូរធ្លាក់ចេញពីបង្អួចឬរាយហាននៃអាកាសនិងធ្លាក់ចុះដល់ដីទឹកទាំងអស់នោះបានកកជាទឹកកកទាំងស្រុងអ្នកស្រុកដែលឆ្លងកាត់តំបន់នោះរមែងឆ្លៀតពេលមកមើលទឹកជ្រោះទឹកកកពីអាកាសចាស់នេះក្រឡេកមកមើលរឿងចម្លែកយ៉ាងទៀតនេះវិញនោះគឺក្រុងខ្មោចដាដូរំលេចរូបភាពប្លែកៗដូចនៅក្នុងភាពយន្តបើអ្នកប្រាថ្នាចង់ឃើញទស្សនីយភាពប្លែកភ្នែកបំផុតលោកអ្នកមិនចាំបាច់ចេញក្រៅភពផែនដីយើងទេវាជាទីវានៃធ្លុងទឹកពណ៌លឿងដ៏ធំល្វឹងល្វើយដ៏ចម្លែកមានសន្តានដូចជារូបភាពនៅក្នុងភាពយន្តបែបវិទ្យាសាស្ត្រច្នៃប្រឌិតដែលរំលេចឡើងយ៉ាងច្បាស់ពិតពីដាណាគី depression គឺជាទស្សនីយភាពក្រៅភពដ៏ពិតប្រាកដមែនញូទេសចរហាក់ដូចជាកំពុងតែអង្គុយនៅលើរ៉ែមាសអញ្ចឹងដែរភ្នំភ្លើងដាឡូតជាទស្សនីយភាពដ៏អស្ចារ្យបំផុតមួយនៅក្នុងលោកដែលសម្បូរកំណត់អំបិលក្រាស់ក្រាស់ភ្នំភ្លើងមាននេះឬវាទឹកក្តៅដាឡូតស្ថិតនៅផ្នែកដ៏ឆ្ងាយបំផុតនៃតំបន់វាដាណាគី depression ដ៏មហាធំធេងភាគខាងលិចភាគអេសានប្រទេសអេខ្យូពីលើពីនេះទៅទៀតវាជាតំបន់ភ្នំភ្លើងស្ថិតនៅកម្រិតទាបបំផុតក្នុងលោកស្ថិតនៅត្រឹមកម្ពស់130ម៉ែត្រក្រោមនីវ៉ូទឹកសមុទ្រវាត្រូវបានគេចាត់ទុកថាគឺជាទីក្រុងខ្មោចភ្នំភ្លើងដាន់ឡូតត្រូវបានគេស្គាល់ជាទីកន្លែងដ៏ក្តៅបំផុតនៅលើផែនដីដែលមានសីតុណ្ហភាពប្រចាំឆ្នាំជាមធ្យម41អង្សាសេនិងរក្សាកម្ដៅបំផុតវាកើនឡើងដល់ទៅ 46.7 អង្សាសេទីតាំងដែលត្រូវបានគេសម្គាល់ជាភ្នំភ្លើងដាន់ឡូតមានផ្ទៃដីប្រមាណជាង 1.5 × 3 គីឡូម៉ែត្រកាត់ទៅតឹងភ្នំដាន់ឡូតមានកម្ពស់50ម៉ែត្រពីបឹងទឹកប្រៃនៅក្បែរព្រំដែនប្រទេសអេរីតេនិងនៅជិតទឹកផុសក្តៅអ៊ុនៗរួមទាំងបឹងលឿងភ្នំខ្មៅជាមួយនឹងបឹងខៀវជ
ាររណ្ដៅភ្នំភ្លើងដែលបានផ្ទុះនៅក្នុងឆ្នាំ1926 Download មានឈ្មោះល្បីចំពោះទឹកប្រៃក្តៅនិងកំណត់អំបិលចម្រុះពណ៌ដូចជាពណ៌ផ្កាឈូកពណ៌ក្រហមលឿងបៃតងប្រផេះនិងខ្មៅជាដើមទឹកផុសក្តៅនិងប្រភពទឹកបាញ់ពីក្រោមដីជាច្រើនកន្លែងរចនាសម្ព័ន្ធដ៏ចម្លែកទាំងនេះបង្កើតបានជាប្រតិកម្មសូលុយសុងការចម្រាញ់កំណត់ពីទឹកក្តៅនិងការបង្ហូរយ៉ាងឆាប់រហ័សវាថ្លង់ទឹកចម្រោះនេះកំពុងតែមានការអភិវឌ្ឍយ៉ាងឆាប់រហ័សផ្លូវថ្មីៗជាច្រើននិងការនាំទេសចរពីគ្រប់ទិសទីឲ្យចូលដល់តំបន់ក្រៅភពប្រកបដោយផាសុកភាពប៉ុន្តែពេលនេះការដឹកជញ្ជូនពេញនិយមបំផុតក្រៅពីរថយន្តស៊ីបគឺជាក្រុមជីអូតដែលធ្វើដំណើរទៅសូមបងប្អូនរំពុកម៉ែបងប្អូនក្រឡេកមកមើលរឿងចម្លែកយ៉ាងទីនេះវិញនោះគឺអ្នកភូមិមួយនៅក្នុងប្រទេសចិនប្រទេសឃើញសត្វចម្លែកម្យ៉ាងមានកម្ពស់70សង់ទីម៉ែត្រអ្នករស់នៅក្នុងភូមិមួយក្នុងខេត្តយូណានភាគខាងត្បូងប្រទេសចិនមានភាពភ្ញាក់ផ្អើលជាខ្លាំងក្រោយប្រទេសឃើញសត្វចម្លែកម្យ៉ាងដ៏ធំដែលមានកម្ពស់រហូតដល់ទៅ70សង់ទីម៉ែត្រនិងមានប្រវែង 1.5 ម៉ែត្រនេះបើតាមការដកស្រង់ផ្សាយដោយសារ CGTN នៅថ្ងៃទី10ខែកក្កដាឆ្នាំ2019មន្ត្រីជំនាញនៅក្នុងតំបន់បាននិយាយថាទោះបីជាវាមានទំហំខុសប្លែកពីផ្សិតដទៃទៀតមែនប៉ុន្តែផ្សិតចម្លែកនេះអាចបរិភោគបានដោយរសជាតិឆ្ងាញ់ទៀតផងរដូវភ្លៀងធ្លាក់នាពេលបច្ចុប្បន្នក្នុងភ្នំនៃខេត្តយូណានមានលក្ខខណ្ឌភូមិសាស្ត្រនិងអាកាសធាតុល្អហើយក៏ជាពេលវេលាដ៏ល្អសម្រាប់ស្វែងរកផ្សិតដើម្បីចម្អិនអាហារនៅក្នុងតំបន់នេះដែរក្រឡេកមកមើលរឿងចម្លែកម្យ៉ាងទៀតនេះវិញនោះគឺតំបន់ចម្លែកទីណាក៏មានសំណាញ់ពេញពីងដែរត្រូវប្រុងប្រយ័ត្នចំពោះពេញពីងយក្សព្រោះវាអាចធ្វើឲ្យអ្នកភ័យខ្លាចគ្រប់ពេលវេលានៅតំបន់មួយក្នុងប្រទេសអូស្ត្រាលីស្ត្រីម្នាក់បានដោះរូបភាពគួរឲ្យព្រឺមួយក្នុងសប្តាហ៍នេះនៃអូឡាមួយពោពេញទៅដោយសំណាញ់ពេញពីងនៅក្នុងទីក្រុងយិនណានក្នុងតំបន់ជីជីមឡេតភាគកណ្ដាលនៃទីក្រុងវើធូរ៉ាប្រទេសអូស្ត្រាលីដែលមានជន់លិចដោយសារភ្លៀងខ្លាំងបាតុភូតនេះត្រូវបានគេស្គាល់ថាបាឡុងកើតឡើងនៅពេលដែលពីងពីងទាំងនោះឡើងទៅទីខ្ពស់ដើម្បីគេចពីការជន់លិចទឹកសូមបងប្អូនអរំពុកម៉ែបងប្អូនក្រឡេកមកមើលរឿងចម្លែកម្យ៉ាងទៀតនេះវិញនោះគឺកូនជ្រូកចម្លែកក្បាល2ភ្នែក4ខ្លួន1ដល់កំរបានឃើញកសិករម្នាក់សំដីអារម្មណ៍ភ្ញាក់ផ្អើលខ្លាំងពេលឃើញកូនជ្រូក1របស់ខ្លួនស្រាប់តែប្រែកចេញក្បាល2ដែលមានភ្នែកទាំងអស់ចំនួន4មាត់2ពេលទៅនឹងកើតកសិកររូបនេះរស់នៅក្នុងភូមិមួយនៃតំបន់ខិនខាធីគាត់បាននិយាយថាពេលមេជ្រូកកើតកូននៅពេលយប់គាត់មិនដឹងភ្លាមភ្លាមនោះទេរហូតលើកដៃទៅកាន់ទើបឃើញជ្រូកមួយក្បាលនេះមានក្បាលដល់ទៅ2ហើយក្បាលនីមួយនីមួយមានភ្នែក2ត្រចៀក2និងច្រមុំម្ខាងម្នាក់គួរឲ្យចម្លែកមែនទែនទោះបីជាយ៉ាងណាកសិករដល់ដែននោះបានបង្ហាញអារម្មណ៍សោកស្ដាយថាជ្រូក2ក្បាលនោះអាចនឹងមិនរស់នៅបានយូរនោះទេព្រោះវាមើលទៅខ្សោយហើយអស់កម្លាំងមិនសូវខ្លាំងក្លាដោយកូនជ្រូកដទៃទៀតឡើយរូបភាពកូនជ្រូកនេះត្រូវបានម្ចាស់បង្ហោះនៅលើប្រព័ន្ធអ៊ីនធឺណិតដោយមានមនុស្សជាច្រើនបានមិនចេញមតិថាពួកគេមិនដែលឃើញកូនជ្រូកចេញក្បាល2ដូចនេះទេហើយនេះជាករណីមិនគួរឲ្យជឿមែនទែនរឿងរ៉ាវចម្លែកចម្លែកទាំងប្រមាណខាងលើនេះសូមនិមន្តថាចប់តែត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនដែលតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់ដើម្បីជាការលើកទឹកចិត្តដល់ក្រុមការងាររបស់យើងខ្ញុំនិងចង់បានវីដេអូដែលនាងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតគ្រាន់តែចុច Subscribe ពុកម៉ែបងប្អូនណាដែលមានភាសាខ្មែរគ្រាន់តែចុចពាក្យថាជាវឬរូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលនាងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ក្រុមការងាររបស់យើងខ្ញុំមាន Channel YouTube យ៉ាងច្រើនដែលផ្ដល់ជូននៅអត្ថប្រយោជន៍ដ៏សម្បូរបែបដូចជាអត្ថប្រយោជន៍រុក្ខជាតិទូទាំងសកលលោកដល់ជូននៅជំនឿឥតព្រំដែននៅលើសកលលោកផ្ដល់ដល់លោកអ្នកនៅនីតិសុខភាពសកលដល់ជូននៅដំណើរកំសាន្តនៅលើពិភពលោកការនាំលោកអ្នកទៅទស្សនានៅរូបភាពដ៏គួរឲ្យចាប់អារម្មណ៍ផ្ដល់ដល់លោកអ្នកនៅនីតិនិទានរឿងសាមកកដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានជាតិទាន់ហេតុការណ៍ផ្ដល់ទៅកាន់លោកអ្នកនៅ
គំនិតអប់រំសម្រាប់អ្នកដែលបាត់បង់ទំនុកចិត្តលើខ្លួនឯងផ្ដល់ជូននៅព័ត៌មានអន្តរជាតិទាន់ហេតុការណ៍ Channel YouTube ទាំងអស់នេះក្រុមការងារវ៉ៅយើងខ្ញុំទាំងអស់គ្នាបានដាក់ link ក្នុង description សម្រាប់លោកអ្នកចង់ចូលទៅទស្សនាឬក៏តាមដានស្ដាប់នោះលោកអ្នកគ្រាន់តែចុចទៅលើសញ្ញាព្រួញតូចមួយមាននៅខាងស្ដាំដៃផ្នែកខាងក្រោមនោះលោកអ្នកអូសទៅលើនឹងឃើញចំណងជើងនីមួយៗលោកអ្នកគ្រាន់តែចុចទៅលើចំណងជើងណាមួយដែលលោកអ្នកចង់ចូលទស្សនានោះវាលោតចូលទូរស័ព្ទរបស់លោកអ្នកដោយអូតូម៉ាទិកតែម្ដងខណៈពេលនេះក្រុមការងារវ៉ារបស់យើងខ្ញុំសូមអរគុណនិងសូមគោរពលា